ទួលនៅក្រឹតបាត់ឈូសឹងគំរូដល់ទៅសុំស្ដាប់អូបាទតបស្ដាំធ្ងន់ធ្ងន់មកធ្ងន់ធ្ងន់មកយ៉ាងការចិញ្ចឹមជីវិតក៏ធ្ងន់ដូចគ្នាបាទនេះសង្ហាគុណខ្មែរក៏បាច់ពូកែក៏បាច់សម្រាប់របស់គាត់ហ្នឹងគឺពូថ្លាន់បាត់តាប៉ាន់រត់ហើយគឺតែងតែដោយជាមួយនៅផ្លែកៅការប្រកួតចំនួនដើម្បីទៅគេជុំជើងអាចលោកស្ដាំបន្តិចសិនយ៉ាហើយក៏សម្លឹងមើលតែវិញក្រោមរបស់បាច់យ៉ាងឆ្វេងចូលហើយចូលប្លង់ឲ្យឡើងចិត្តជុំគុំស្ដាំទៅសិនបាទមានសាក់មានយន់បាត់បាត់ប្រកួតចន្ទ្រាយើងក៏មានសាក់បាទបាទបាត់យន់ខ្មែរដូចគ្នាធ្ងន់ធ្ងន់មកជើងឆ្វេងទីការស្វាគមន៍បាទគំមកកាន់សូមវាបណ្ដាជ្រុបគុំខ្មែរស្វាគមន៍ការមកកាន់ការប្រកួតគុំខ្មែរបាទគុំគុំពីរយចន្ទ្រាតត់ជួយបាទអូយប៉ុន្តែដូចជាមុំទាត់ណាបងប្អូនណាតត់អត់ទេបាទតត់ណាជួយណាតត់ជួយជាងក្រោមសិនតែពីរយចន្ទ្រាតែលើមិនជើងតែក្រោមលុកស្ដាំចំបណ្ដាភូមិដើរជួយជម្រៅទៀតទុំហើយបាទអេរីតតៃតតៃតតៃសំឡងមើលចិត្តវិទ្យាខាងណាមើលទៅបាទទៀងទេសិនអារបស់បញ្ញាសុដាំពីរយចន្ទ្រាបាទលោកស្ដាំចំដង្ហើមពីរិទ្ធលោកជួយតាមជាពីរិទ្ធទីតាមពីរិទ្ធតុបស្ដាំបាទចូលបាទគិតកងបាទតុបកំប្លាយពីរិទ្ធតោដៃតោដៃបាទត្រៀមបាត់ខ្វាយដូចគ្នាតតចូលលើខាងក្នុងពីបង្គោលភឿអេរិទ្ធជួយចាប់ជើងជាប់ប្រញាច់បាត់កោអេរិទ្ធបាទនៅមានស្នាមញឹមបាទអរគុណច្រើនលោកគ្រូវងសិថៃរះរួនដល់គ្រូបាទជួយសង្គ្រោះបាទក្លាកោបានលឿនបាទបាទតូនដៃជាបន្តទៀតបាទទេប៉ាអេរិកពួរជាងបាទកំពុងអ្នកប្រយុទ្ធគឺខ្មែរយើងតត់ខ្លួនធ្ងន់ពីឲ្យជំរាតូនដៃដល់ចូលជាបន្តទៀតមិនតន់ចេញរត់ធ្ងន់នេះបាទបាទទៀងអត់មួយពីជួយស្រាំចាប់គ្រាជាបន្តទៀតគ្រារីឲ្យក៏ទៀងក្រាញក្រាញបាទប្រុងប្រាប្រាកែងជួយបាទអត់ទេបាទប្រកួតតែបីទឹកដូចនេះអញ្ញាក្រាមិនអនុញ្ញាតឲ្យអោបយូរទេអោបឬក៏ចាក់គេប្រហែលប្រាតាមានចង្វាក់នៅក្នុងការវាយទៅបានញ៉ាំឲ្យអោបបាទកណ្ដាប់ទៅត្រង់មកសរចិត្តឃើញទឹកជួយចូលព្រឹកទីក្រោយទីឡើងជើងព្រាបាទលុកជួយនៅដៃទីឡើងជើងព្រាទឹកជួយទៅឡើងជើងព្រាធួតធួតអាយ៉ាចេញពីចង្វាក់ពីស្និតចំកូនដៃពេញឲ្យក៏ធួតលើគ្រឹះគាត់ឈួយអូយចន្ទ្រាលុកជួយអូបាទបន្តនេះអាចសេមសានក្រែងក្បាលអាចមើលសិនច្បាស់អត់បងប្អូនអ្នកមកធ្វើសិនសម្រាប់ហុកក្លាខ្លាយូជួយទៅដៃជំនឿបាទចាប់ប្រាប្រែទៅបងជួយបាក់កាយជួយមកបកកន្លោឡើងទៅលើជំនឿបាក់ជួយទៅខ្មុំដៃជំនឿសុំស្ដាប់បាទបាក់បងសម្រាប់ដៃអ្នកដរបាយ3 4 5 6 7ចាំបីតែបីប្រភេទញ៉ៃទឹកចេញក្រៃប្រដាប់ផ្លែគឺតាម3ដល់ជកមិត្តភាពអន្តរជាតិរវាងកម្ពុជាជាមួយអាមេរិកទឹកទី2រងធូទឹកទី2ទស្សនាជាបន្តអ្នកឆ្វេងរបស់អេរ៉ៃបាទអ្នកមួយពីចន្ទ្រាដល់ចូលតោះតាមរបស់អេរ៉េតតោះជួយរបស់ឡៃចន្ទ្រាតោះដៃមួយពេលធាក់ឆ្វេងរបស់អេរ៉េបង្កោគៀវតោះជួយរបស់ឡៃចន្ទ្រាចូលព្រៀងអីយ៉ាមួយដៃឆ្វេងរបស់អេរ៉េបង្កៃឆ្វេងអេរ៉េអីយ៉ាបាទតោះតាមតគ្រាបាទតើអេរ៉េសឹកពីនេះមិនបងបាក់ពេលហើយបាទសុំលើកឡើងដល់ឡៃចន្ទ្រាគាត់ក៏
ចន្ទ្រាចាក់គ្រាអាល់ប៊ុមបរិញ្ញគ្រាទៅនឹងសូវៀតបកៃស្ដាប់របស់ហើយចន្ទ្រាលោកគ្រូគុំទីថៃទៅបបែកគេអាល់ប៊ុមបរិញ្ញជួយរបស់ហើយចន្ទ្រាអាល់ប៊ុមអាល់ប៊ុមបាទចាក់គ្រារត់បកៃស្ដាប់របស់ចន្ទ្រាបកៃជួយសរបស់របស់ទីនេះជាថ្មីអាចោចាប់ជាបន្តចុះទូរបស់ហើយចន្ទ្រារុញគ្រាទៅនឹងសំវៀនហេកហេកកណ្ដាលកុំបាយអាយុនេះឆ្លាប់បាយតែប្រឹងបាយខាងណាលោហិតសំវៀនហើយបាទទូរការជាបន្តបាត់ចៃស្ដាររបស់ហើយចន្ទ្រាបាទជួយមើលគ្រាបងប្អូនបាទបាយខាងណាគឺតែលោហិតអាយុបាត់ចៃចន្ទ្រាបាទលោកបងប្អូនយើងតាមតាមបាយខាងរិចបាយខាងឃីវហើយបាទនៅដល់ចៃរបស់ចន្ទ្រាជួយរបស់ចន្ទ្រាបាទលោកអញ្ញាកណ្ដាលចូលបបាយរ៉ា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 រ
អើយរាយចន្ទ្រាហើយបន្តិចសិនហើយបន្តិចចូលឡងយកកន្លែងណាដែលប្រហែលប្រអំណាយកបន្លៃឆ្វេងយកបន្លៃឆ្វេងហើយញាក់បន្តិចទៀតញាក់ហើយក៏ដំរីបាត់ទីដាក់រង្វង់ប្រចាំស្ដាំពីរាយចន្ទ្រាដកថយវិញទៀតហើយឲ្យអេរិកក៏ដើរចូលញាក់ពីរាយចន្ទ្រាញាក់ឆ្វេងញាក់ស្ដាំញាក់ឆ្វេងញាក់ស្ដាំហើយក៏រមតនុកណាបន្តចេញទេកាត់ជើងហើយក៏បន្លៃទៅវិញដកជើងផតយកចូលបន្លៃឆ្វេងចាប់អោបជាប់កាយរបស់អេរិកសុំកាយស្ដាំមួយទៀតរបស់អេរិកជុំគង់របស់អេរិកចាប់កាច់ទៀងទៀងហើយបាទលោកគូសិតាយាយសិនបាទ30នាទីចុងក្រោយលោកហាត់អេរិកក៏ច្រាលបន្តិចឲ្យឆក់កាយមកឆ្វេងមួយពីឡើយចន្ទ្រាហើយក៏ថយវិញតើអេរិកក៏ដើរចូលដើរចូលដើរចូលតើចូលរកទំនុកបាយអត់ចេញទេបាទរកទំនុកបាយអត់ចេញវិញលោតលោតពីឡើយចន្ទ្រាលោតចុះលោតឡើងលោតហើយក៏ដើរចូលពីឡើយចន្ទ្រាអេរិកក៏ថយថយវិញបាទញោមអត់ស្ដាំស្ដាប់ស្ដាំស្ដាំឲ្យអាបេទ័រអត់ទាន់អត់ទាន់ចាក់ជង្គង់មួយចាក់ជង្គង់មួយចាក់ជង្គង់ឲ្យថយចាប់ទឹកទី3ល្មមទី3កីឡាករប៉ុងចុងក្រហមនៅចន្ទ្រា